ឃើញត្រីធំធំអញ្ចឹងតិចច្រឡំថាទិញត្រីមកផ្សាយដើម្បីយកមកថតសម្ដែងចឹងអត់ទេបាទគឺមកដាក់មងថ្ងៃនេះអឺបានត្រីឡាប់យ៉ាសតតែម្ដងព្រោះថាត្រីវាចាប់ដើមចេញលេងទៅភ្លៀងអញ្ចឹងដាក់ទៅត្រូវហ្មង ហើយខ្ញុំដាក់នេះដាក់កន្លះ4កន្លះចឹងបានសិតតែត្រីធំធំហ្នឹងហើយបានត្រីឡាប់យ៉ាហ្នឹងឯងប៉ិនប៉ិនបាត់ដៃហ្នឹងហើយអានេះកន្លែងអូរបស់យើងថាយើងថតនៅក្នុងវីដេអូមុនណាគ្រប់វីដេអូណាក៏ដែរចោលតែកន្លែងអូហ្នឹង ហើយនេះកន្លែងខ្ញុំសម្រាប់បោះតង់ដើម្បីជ្រោកភ្លៀងបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបើជួបគ្នាសាជាថ្មីជាមួយនឹងខ្ញុំបាទទៀតហើយនៅវីដេអូទី2ផងដែរបាទហើយថ្ងៃនេះខ្ញុំមកតាមសន្យាហើយគឺថាមកដាក់មងយកតែម្ដងបាទ តែមកលើកនេះសិចកម្មទេថាផ្លូវល្អអ្នកគ្នាមើលបងប្អូនខ្ញុំជិះម៉ូតូរេររេរចឡើងចឡើងដួលព្រុស ដេកនៅស្មៅហ្នឹងហើយហើយម៉ូតូគេនឹងមួទៅមុខឯងសំខាន់ដួលទៀត ហើយវាតង់វិញអូប្រឡាក់ខ្ទេចអស់ហើយតង់ហើយមើលផ្លូវណាគ្នារឿងអីមិនល្អបើលេងសិតតែអញ្ចឹងចឹងហើយបាទនេះហើយនេះទេសភាពបាទពេលមេឃអាលឹមតតតតហើយគាត់តែមកដល់ភ្លាមបាទគឺរាំងភ្លៀងយកតែម្ដងឃើញរាំងភ្លៀងតំណងពេកចឹងក៏បានចោះមករីមងហ្មងបាទតែអត់ចេះរីទេមិនអាជីពទេតែចោះទៅទៅដូចអាជីពចឹង ធ្វើម៉េចយើងរៀនសម្ដែងខ្លះទៅព្រោះសង្គមឥឡូវតើយើងជាសម្ដែងម្ដងមកគេចូលចោះ ហ្នឹងហើយហើយនិយាយលេងនេះហ្នឹងហើយយើងចូលមកសាច់វីដេអូយើងវិញហើយយើងក៏បានរីមងហ្នឹងខ្ញុំរាយហ្នឹងគឺរាយកាត់ទឹកកាត់បដោយខ្វែងចុះខ្វែងឡើងខ្វែងចុះខ្វែងឡើងហ្នឹងគឺខ្ញុំរាយចឹងព្រោះពេលរាយចឹងទៅត្រីវាហែចូលយកហ្មងហែតាណាហែតាណាក៏ប៉ះហែតាណាក៏ប៉ះដែរហើយដាក់មងហ្នឹងខ្ញុំខ្លាចតែម្យ៉ាងឯងគឺជន់មេឈើព្រោះវានៅក្រោមដើមឈើអញ្ចឹងវាសម្បូរមេឈើធ្លាក់ចុះមកក្នុងទឹកច្រើនតែពេលទៅទៅជន់មុតជន់មុតហ្មងអត់ដឹងថានៅក្នុងទឹកនឹងមានអីខ្លះព្រោះមើលអត់ឃើញ ដើរបុកមេឈើផងជន់ផងអាយ៉ាជើងខ្ទេចអស់ហើយឡើងមកវិញនឹងងំបានត្រីមួយមួយមិនវេទនាអេមិនស្រួលណាគឺវេទនាខ្លាំងណា អញ្ចឹងហើយត្រីយើងមកហើផ្ទាល់ផ្ទាល់អញ្ចឹងបានបានសុខចិត្តបើទិញទេអត់ទេយើងហើយយើងបានបានបំសោតថ្មីផងហើយតនេតនេយើងជាអាធ្វើលេងទៅព្រោះអត់ដឹងនៅផ្ទះនៅទៅអីវាជាវាការលេងហ្គេមអញ្ចឹងណា នៅមើលអ្នកគ្នាមិនថាជានិយាយមើលមេឈើដឹងហើយគឺញ៉ៃញ៉ៃមេឈើមេថ្នោតហ្នឹងហើយវាក់ពេកខ្ញុំហៅបងខ្ញុំមកមកជួយរាយព្រោះកន្លែងហ្នឹងវាន់រាយម្នាក់ឯងវាក់ហើយគាត់តែរាយម៉ោងចប់ភ្លាមម្ដាយហើយមេឃភ្លៀងផ្លែតហើយត្រីចាប់ដើមជាប់បដាបដាគាត់រាយចប់ខ្ញុំដើរដល់សង្រាមហ្នឹងលើកសង្រាមតាមម៉ោងកុំឲ្យវាជាប់ច្រើនហ្នឹងក៏បានអឺត្រីបដាបដាបាត់ឯណាអ្នកគ្នាហើយត្រី ដូចដើមវីដេអូចឹងអត់ធំធំទេគឺប៉ុនទូទូនិយាយប៉ុនប៉ុនបាត់ដៃត្រីឡាប់យ៉ាហើយជាប់ទៅត្រីឡាប់យ៉ាហើយនឹងត្រីដែងហើយអាកន្លែងត្រីដែងនោះអត់បានថតទេថតមកត្រីឡាប់យ៉ាហ្នឹងហើយដោះដោះនៅខ្លាចដល់ចេញទេសារខ្លាចដាច់មួងព្រោះស្ដាយមួងពងមួងវាទឹមថ្មីពេលទឹមទិញមក ហើយជៀសវាងលហើយអត់បានទេព្រោះវានៅជាប់មេឈើដោះមកនៅតែលហើយដែរហ្នឹងហ្នឹងហើយអ្នកគ្នាមើលអត្រីទៅអត់ធំទេប៉ុណ្ណឹងហើយខ្ជូខ្ជូទៅត្រីអាហ្នឹង តស៊ូណាលោកអើយកាត់ភ្លៀងកាត់ភក់ល្អិលអីផងហើយបាទកន្លែងនេះវិញជាប់ម្ដងពីរបាទសិតថៃឡាប់យ៉ាជាប់ម្ដងពីរហ្មងប៉ិនប៉ិនគ្នាហើយបាទដោះខ្លាំងមែនទែនណាអាថៃឡាប់យ៉ាហ្នឹងអឺដោយសារវាមានសិកីមានអីអាហ្នឹងអេសិកីអាហ្នឹងហៅសកាច្រឡំសិកី ច្រឡំហើយផ្លេចផ្លេចលេងដឹងសកីលេងដឹងសកាហើយហើយមេឃភ្លៀងអត់ឈប់ទេណាគ្នាអើយគឺវាក់ធ្វើអីមែនទែនខ្ញុំក៏បន្តដើររើសង្រាមតាមមូលទៅកុំឲ្យវាជាប់ច្រើនពេកដើម្បីងាយស្រួលត្រីមើលមកអត់ឃើញអញ្ចឹងណា ហើយភ្លៀងនេះគឺភ្លៀងយកតែមែនទេហ្មងមិនភ្លៀងលេងលេងណា អត់រាំងសោះបាច់បាច់ពេចបាច់នៅតែសើមហើយមូសទៀតកាន់តែល្ងាចយកកាន់តែមូសហើយព្រោះនៅក្នុងព្រៃណាគ្នាហ្នឹងហើយមានអាពីរម៉ូតូហ្នឹងដែរហ្នឹងគេតំណងហើយខ្ញុំក៏បានតនីហ្នឹងទៅអីក៏មកនេះមកអង្គុយចងស្ទូចបកាយចងអីហើយងំអីហើយល្ងាចបាត់មានបានដាក់មានបានអីទេដល់ពេលទៅល្ងាចចឹងវាមូសច្រើនពេកខ្ញុំក៏ឲ្យបងខ្ញុំទៅទិញធូបមូសនៅចិត្តហ្នឹងអឺទ្រាំលេងបានហើយខោជើងវែងឲ្យតែវែងគេនៅអាស៊ីហ្នឹងវាស៊ីស៊ីមុខយកហ្មងមូសឆ្លាតដែរហើយដល់ពេលឲ្យដាក់ធូបមូសនេះគេដាក់នៅគ្រូគេដាក់លើតុអីមូសនៅតែខាមទៅវាដាក់ធូបមូសនៅលើតុ អើយខ្ញុំជឿបងប្អូនឯងបងហើយឥឡូវមេរៀងយប់ហើយអញ្ចឹងយើងក៏បានអានេះអានេះអាត្រីអាពេលយើងអាពេលយើងរាយម៉ោងរាយម៉ោងហ្នឹងគាត់តែរាយហើយដើរលើកបន្តិចបានប៉ុណ្្នឹងហើយឥឡូវយើងចាប់ដើមចោះទៅលើកទៅសាម៉ោងអីយកទៅផ្ទះព្រោះខ្លាចគេលួចចឹងព្រោះផ្ទះនៅឆ្ងាយហើយនេះដូចនិយាយចឹង កន្លែងហ្នឹងអត់ចោលទេអាកូនត្រីទូទួយហ្នឹងមកមើលរហូតហើយចុះតែឯងទៅក្នុងទឹកចុះតែឯងខ្លាចពេកអូអត់កើតទេអញអញហៅប្អូនចុះមកទាំងអស់គ្នាមកកុំឲ្យអង្កត់ពេកហើយខ្លាចដែរណា ហើយងាយស្រួលខ្ញុំផងហើយអានេះដាក់បានទេដាក់បានឡាប់យ៉ាមួយទៀតណាប៉ិនប៉ិនគ្នាត្រីឡាប់យ៉ាឡើយនោះអត់មានអាធំធំសោះមានអាប៉ុនប៉ុណ្ណឹងដាក់អត់ជាប់អាធំធំឬក៏មិនឆ្ងល់ដែរកន្លះ4កន្លះនឹងទូចទូចតែប៉ុណ្ណឹងអែមប្រឡាក់កំពងបាយពីផឹកអីឆ្ងាញ់មុនទៅធ្វើការហ្នឹង ណែហើយដាក់បានតែមួយហ្នឹងអង្គុយសាមដើរសាមងសាដាក់អត់បានដាក់បានមួយហ្នឹងសារហូតហើយសាបដាបងខ្ញុំជ័រណាមងនៅក្រោយខ្ញុំនឹងបដាជាឆ្ងល់តាក់ស្អីគេវាជ័រហ្នឹង ហើយឡើងមកវិញហើយបាទមើលត្រីមានបានអីអាត្រីពីថ្ងៃដែរហ្នឹងបានតែមួយមិញហ្នឹងឯងតែឡាយ៉ាខុសពីការគិតឡើងដៃសាឡាខ្ញុំគិតថាពេលយប់ស្ពោត្រីវាចេញដើរមកគៀនគៀនអីអូដឹងអញជាប់បានច្រើនណាស់មានណាបាទមួយហ្នឹងឯងហើយយើងក៏បានរើទៅវិញដោយសារមូសពេកហ្នឹងឯងមូសពេកយើងក៏បានរើឲ្យបានមូលទុករៀបចំទុកដាក់លើកដាក់ម៉ូតូព្រោះយប់យើងអត់ដែរនៅយូរបានទេសើនៅមកបងប្អូនផងហើយហ្នឹងឯងនេះគឺជាសកម្មភាពពេលខ្ញុំសាយបានទុកវិញគឺសាទាំងភ្លៀងមកដល់ផ្ទះចាំបោកហើយមកលើកនឹងខាតហើយខាតមែនតែនហ្មងម៉ោង20000ដាក់បានត្រីបានតិច តែអត់អីអាហ្នឹងយើងអាចដាក់នៅលើក្រួយបានហើយយើងក៏បានយកឲ្យបានមកដាក់លើម៉ូតូអីធ្វើផ្ទះអឺបងប្អូនវិទាទៅផ្ទះពេកហើយវីដេអូយើងមានប៉ុណ្្នឹងឯងជួបគ្នានៅវីដេអូក្រោយបាទអរគុណ។